បាទលោកសុនីកញ្ញាទីមត្រីបាននិជទី3បាទវគ្គនេះមានព័ត៌មានសំខាន់សំខាន់ច្រើនសំខាន់ច្រើនទៀតបាទត្រូវជម្រាបជូនប្រិមិត្តដែលកំពុងតាមដានទស្សនាបាទហើយដំបូងឥឡូវនេះសូមអញ្ជើញតាមដានស្ថានភាពអាកាសធាតុបាទនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងបាទមុននឹងជ្រាបនៅស្ថានភាពអាកាសធាតុនៅក្នុងតំបន់អាស៊ីទាំងមូលចា៎សម្រាប់ស្ថានភាពអាកាសធាតុបាទនៅថ្ងៃនេះព្រឹកនេះបាទពិនិត្យជារួមបាទគឺត្រជាក់បាទចាប់ដើមចុះវិញហើយបាទដោយសារតែយើងមើលខេត្តគូលមណ្ឌលគិរីធ្លាក់មកដល់18បាទបន្ទាប់ពីចុងសប្តាហ៍កន្លងទៅបាទសីតុណ្ហភាពទាបបំផុត20អង្សាសេបាទប៉ុន្តែយើងឃើញបាទសម្រាប់តំបន់ជួរភ្នំក៏ដូចជាតំបន់កំពង់រៀបបាទនៅក្នុងរយៈពេលចាប់ពីពេលនេះគឺហាក់